សួស្តីអ្នកទាំងអស់គ្នាត្រឡប់មកជួបគ្នាជាថ្មីជាមួយនឹងវីដេអូដែលនិយាយអំពីការស្ដាប់សំឡេងឥតខ្សែវាជាផលិតផលថ្មីរបស់ Konfulon ការស្ដាប់សំឡេងមួយនេះអាចឲ្យលោកអ្នកភ្ជាប់វាទៅកាន់ឧបករណ៍ទំនើបផ្សេងៗបានយ៉ាងងាយជាមួយនឹង Bluetooth ដែលមាន version 4.2 អ្នកអាចបង្កើតពិធីជប់លៀងសម្រាប់ខ្លួនឯងនៅក្នុងផ្ទះជាមួយនឹងសំឡេងបាសដ៏ប្រណីតបំផុតដែលអាចទទួលបាននូវគុណភាពតន្ត្រីយ៉ាងល្អបន្ទាប់ពីធ្វើការបង្ហាញនៅរូបរាងខ្លះៗនៃការស្ដាប់សំឡេងមួយនេះអ្វីដែលជាលក្ខណៈពិសេសរបស់វានោះគឺសម្រាប់អ្នកដែលចូលចិត្តហាត់កីឡាតែម្ដងជាពិសេសគឺអ្នកដែលចូលចិត្តបែប jogging ឬហៅថារត់ហាត់ប្រាណនិយាយអំពីលក្ខណៈទូទៅនៃឧបករណ៍ស្ដាប់តន្ត្រីមួយនេះវាមានខ្សែសាក USB និងខ្សែសំឡេងដែលអាចឲ្យយើងស្ដាប់បានពេញដល់ទៅ6ម៉ោងកម្លាំងថ្មត្រឹមតែ 135 mA ទេតែអាចទុក standby បានដល់ទៅ300ម៉ោងនឹងអាចចាប់ប្រឡោកសញ្ញាបានដល់ទៅ10ម៉ែត្ររវាងកាសនិងឧបករណ៍ភ្ជាប់ជាមួយនឹងវា Konfulon ជូកូ BS-01 រចនាម៉ូដល្អបំផុតសម្រាប់បំពេញចិត្តរបស់លោកអ្នកហើយវាផ្ដល់នូវភាពងាយស្រួលនៅក្នុងការភ្ជាប់ដើម្បីប្រើប្រាស់ឬស្ដាប់តន្ត្រីបើនិយាយអំពីពណ៌របស់វាវិញវាមាន2ជម្រើសគឺក្រហមនិងខ្មៅតែបើឲ្យខ្ញុំជ្រើសវិញខ្ញុំប្រកាសជាយកពណ៌ក្រហមឲ្យព្រោះអីវាមើលទៅឆើតនិងស្រស់ស្អាតតែបើពណ៌ខ្មៅវិញក៏មិនអន់ដែរមើលទៅបែប Classic តែម្ដងសម្រាប់ BS-01 វាមានទម្ងន់ស្រាលធ្វើឲ្យយើងងាយស្រួលពាក់និងយកតាមខ្លួនហើយបើពាក់ទុកចោលនៅលើកវិញក៏អាចទុកដោយមិនមានការរំខានដោយសារតែវាអាចបត់បែនតាមចិត្តរួមនឹងក្បាលកាសទាំងសងខាងមានដុំម៉ាញេទិកតែអាចឆក់ជាប់គ្នាបានដោយឡែកមួយវិញទៀតនៅផ្នែកខាងស្ដាំនៃកាសនេះវាមានប៊ូតុង3ដែលពីរនៅសងខាងសម្រាប់តម្លើងឬបន្ថយសំឡេងហើយកណ្ដាលគឺសម្រាប់បើកបិទលោកអ្នកអាចធ្វើការបើកប្រើវាដោយគ្រាន់តែចុចលើប៊ូតុងកណ្ដាលនេះប្រហែលជា2ទៅ3វិនាទីវានឹងបង្ហាញភ្លើងក្រហមខៀវភ្លឹបភ្លែតអមជាមួយនឹងសំឡេង Power On ដែលចេញពីកាសនេះតែម្ដងហើយអ្វីដែលកាន់តែពិសេសទៀតនោះ BS-01 អាចឲ្យលោកអ្នកធ្វើការភ្ជាប់ទូរស័ព្ទឬ Smart Device បាន2ក្នុងពេលតែមួយទៀតផង That's cool អរគុណសម្រាប់ការទស្សនាវីដេអូមួយនេះខាង Technology ផ្ដល់នូវចំណេះដឹងល្អៗទាក់ទងជាមួយនឹងបច្ចេកវិទ្យាក៏ដូចជាព័ត៌មានផ្សេងៗប្រសិនបើចូលចិត្តកុំភ្លេចចុច Like និង Share ផងណាហើយចុច Subscribe ដើម្បីទទួលបានវីដេអូល្អៗផ្សេងៗ